Touch ID មិនដំណើរការនៅលើទូរស័ព្ទ iPhone តើគួរដោះស្រាយបែបណាក្រុមហ៊ុន Apple គឺជាក្រុមហ៊ុនមួយដែលមានប្រជាប្រិយភាពបំផុតនៅលើពិភពលោកដោយសារផលិតផលរបស់ Apple មានកម្មវិធីនិងលក្ខណៈពិសេសដែលក្រុមហ៊ុនបានច្នៃប្រឌិតបន្ថែមឲ្យថ្មីជានិច្ចដូចជា Touch ID ដែលជាលក្ខណៈពិសេសមួយក្នុងចំណោមលក្ខណៈពិសេសជាច្រើនដែលក្រុមហ៊ុន Apple បានណែនាំជាលើកដំបូងនៅលើទូរស័ព្ទ iPhone 5S ហើយក៏ផ្ដល់ភាពងាយស្រួលដល់អ្នកប្រើប្រាស់យ៉ាងខ្លាំងការប្រើប្រាស់ Touch ID ដើម្បីដោះសោទូរស័ព្ទ iPhone របស់អ្នកឲ្យបានកាន់តែលឿនជាងមុននិងមានប្រសិទ្ធភាពជាងមុនប៉ុន្តែប្រសិនបើ Touch ID នៅលើទូរស័ព្ទដៃមិនដំណើរការគឺពិតជារំខានដល់ការប្រើប្រាស់ទូរស័ព្ទ iPhone របស់អ្នកដូច្នេះថ្ងៃនេះទំនើបសូមណែនាំប្រិយមិត្តអ្នកអានស្វែងយល់នៅវិធីដោះស្រាយមួយចំនួនដែលមានដូចជាទី1បិទបើក Touch ID និង Passcode ដំបូងចូលទៅកាន់កម្មវិធី Setting បន្ទាប់មកចុច Touch ID និង Passcode បន្ទាប់មកបញ្ចូលលេខសម្ងាត់បន្ទាប់មកអូសបិទ iPhone Unlock ឬ iTunes App Store រងចាំប្រហែលពី3នាទីរួចហើយអូសបើកវាមកវិញទី2កំណត់ Touch ID សារជាថ្មីម្ដងទៀតដំបូងអ្នកត្រូវលុបចោល Touch ID ចាស់របស់អ្នកជាមុនសិនបន្ទាប់មកកំណត់ Touch ID សារជាថ្មីម្ដងទៀតនៅពេលអ្នកកំណត់វាអ្នកត្រូវប្រាកដថាអ្នកបានថតនៅស្នាមម្រាមដៃរបស់អ្នកបានយ៉ាងល្អឥតខ្ចោះហើយដោយការប្រើស្នាមម្រាមដៃខុសពីស្នាមម្រាមដៃមុនទី3 Restart ទូរស័ព្ទ iPhone ទី4 Erase ទូរស័ព្ទ iPhone ការប្រើវិធីសាស្ត្រនេះវាអាចត្រូវលុបចោលទិន្នន័យការកំណត់និងកម្មវិធីនៅក្នុងទូរស័ព្ទ iPhone របស់អ្នកចោលទាំងអស់ដូច្នេះយើងណែនាំឲ្យអ្នកត្រូវរក្សាទុកទិន្នន័យទាំងនេះបំរុងទុកជាមុនសិនដើម្បីធ្វើការលុបដំបូងបើកចូលកម្មវិធី Setting បន្ទាប់មកបើកចូល General បន្ទាប់មក Reset បន្ទាប់មក Reset all content and setting បន្ទាប់មកវាបញ្ចូលលេខសម្ងាត់ Passcode បន្ទាប់មកចុចពាក្យ Erase iPhone ទី5 Restore ទូរស័ព្ទ iPhone ដំណើរការ Restore ក៏ប្រហែលជាអាចលុបចោលនៅទិន្នន័យគ្រប់យ៉ាងរួមមានការកំណត់កម្មវិធីប្រព័ន្ធប្រតិបត្តិការនិង firmware ជាដើមដូច្នេះមុនដំណើរការ Restore អ្នកត្រូវបំរុងទុកទិន្នន័យទាំងអស់នេះជាមុនសិនជំហាននៃការ Restore គឺដំបូងបើកកម្មវិធី iTunes នៅលើ Mac ឬកុំព្យូទ័របន្ទាប់មកភ្ជាប់ទូរស័ព្ទ iPhone ជាមួយនឹង Mac ឬកុំព្យូទ័រតែប្រើខ្សែភ្ជាប់បន្ទាប់ពីឃើញផ្ទាំងមួយលេចចេញមកអ្នកត្រូវប៉ះនៅលើពាក្យ Summary និងចុចពាក្យ Restore កម្មវិធី iTunes នឹង download firmware មុនគេក្រោយពីដំណើរការ Restore ត្រូវបានបញ្ចប់អ្នកអាចព្យាយាមកំណត់ Touch ID របស់អ្នកសារជាថ្មីម្ដងទៀតសូមចូលទៅកាន់ Channel YouTube របស់យើងខ្ញុំនិងចុច Subscribe ព្រមទាំងចុចសញ្ញារូបកណ្ដឹងដើម្បីបានទទួលព័ត៌មានថ្មីៗបន្ថែមសូមអរគុណ